รับกันที่ I can see you in Cambodia อปทอมดักมกดอยทรศัพท์ใดโอปโปដល់មួយប្រូផតរេតច្បាស់ឥតខ្ចោះនៅទីងងឹតអូផូក្នុងវគ្គនេះគឺតម្រូវឲ្យតារាកិត្តិយសធ្វើការសម្រេចចិត្តជ្រុះបាយកជនឬក៏បាយខានារី2រូបចេញពីកម្មវិធីដោយគិតថាច្រៀងមិនពីរោះហើយទោះទាយមើលតតាការដែលច្រៀងលីបស៊ីងបាទបាទមើលទៅពេលខ្លះអាចជាសម្លេងរបស់គាត់ពេលខ្លះអាចជាសម្លេងរបស់គេបាទសូមតាមដានទស្សនាទទួលទីទាំងអស់គ្នាចាប់ដល់វិញ្ញាសាជាបន្តហេចឹងសញ្ញាយល់ណាចាបងតាបាទដូច្នេះសម្រាប់អ្នកដែលត្រូវបង្ហាញសមត្ថភាពដំបូងគេសូមឲ្យបាយខេណារីលាក់សម្លេងលេខ2ខ្ញុំចង់ស្ដាប់សម្លេងនេះមកពើប្រព្រៀនអើយល្មមហើយឈប់ប្រកុំប្រឹងមិនចោឲ្យស្រីអានិនបើស្រីណាហ៊ានជឿហ៊ានអស់ជីវិនក្រំដួងចិនព្រោះត្បិនមកពើមកពើបាទកាយវិការឃើញទេសំលៀកបំពាក់ទឹកមុខកាន់មីក្រូក្តាប់ក្តាប់ណែនល្អដល់មកវិញក្មួយគឺថាលេខ1ជាងគឺពីរោះតាំងពីដើមមកពីរោះជាងពីរោះអូខេជឿជាអាយខ្ញុំតមុនខ្ញុំមើលតែវិខោបាទតែឥឡូវលើកនេះខ្ញុំនិយាយថាពីរោះបាទលើកមុនខ្ញុំនិយាយថាអូនហ្នឹងច្រៀងព្រោះឥឡូវស្រងដើមវិញកុំឲ្យខុសទៀតឥឡូវស្រងដើមវិញបងប្អូនកុំឲ្យប្តីខ្ញុំខ្មាស់គេអូនិយាយចេញមកប្តីហើយមិនខ្ញុំឃើញច្បាស់ណាស់ខ្ញុំខ្លាចខុសទៀតខ្ញុំបណិតឲ្យបណិតទៀតត្រឹមបណិតទៅបណិតទៀតតែកាយវិការដោយកាយវិការដោយសម្លេងដោយសម្លេងដោយខ្ញុំមើលទៅមិនមែនសម្លេងគាត់ទេច្រៀងអត់ព្រោះទេបន្តពីសោតតាមចង្វាក់ភ្លេងដូចមិញនឹងមកការរួមត្រូវចង្វាក់ល្អបាទស្រៀកពាក្យល្អបាទអ្នកចម្រៀងចំយូមើលចង្វាក់គេវិញចង្វាក់វិញជៀងតាមបហោបបហោបជួនកាលត្រូវខ្លះអត់ត្រូវខ្លះបាទតែវគ្គមុនវគ្គមុនថាអត់ព្រោះហ្នឹងណាបាទឥឡូវនេះខ្ញុំក៏ថាអត់ព្រោះដែរស្មាល់យកព្រោះអូខេបន្តទៀតបាទទាំងនេះហើយដែលមនុស្សយើងតែតែភ័ន្តច្រឡំបាទខ្លះចាញ់ចាញ់ម៉ែអាចាញ់បាទឈ្នះឈ្នះពិភពឈ្នះមកដោយសារអីដោយសារគិតខ្លីអូប៉ណ្ណាខ្ញុំសរសើរតាំងពីមុនមកគឺក្មួយស្រីច្រៀងពីរោះអូខ្ញុំបាយសើមកវិញអឺមកពួកអីបងខ្ញុំចាប់ចំណុចពិសេសគាត់ចង់ក្រោយពេលដែលគាត់ច្រៀងបាត់ដែលគាត់លីបស៊ីងមួយហ្នឹងគឺមានចង្វាក់កាយវិការមួយដែលគាត់ធ្វើចេះបងបាទចាពេលអញ្ចឹងពេលដែលគាត់ធ្វើហ្នឹងវាសំជាមួយនឹងកណ្ដងភ្លេងហើយអញ្ចឹងខ្ញុំជឿថាបងគាត់ច្រៀងព្រោះច្រៀងព្រោះអូខេឥឡូវនេះចូលដល់ Five Canary លក្ខសម្លេងទី3ខ្ញុំចង់ស្ដាប់សម្លេងនេះអ្នក
ើជ្រាបរស់ជ្រាបរស់ទេណាខ្ញុំមកខុសទៀតខ្ញុំឲ្យខុសទៀតខ្ញុំតាមផ្ទៀងមើលមាត់ផ្ទៀងមើលផ្ទៀងមើលមែនតែនហ្មងណាអូនហ្នឹងជ្រាបរស់ហ៎អូនខ្ញុំទៅអូនខាងនេះគេថាខ្លឹមសារក្បត់នឹងរូបភាពបាទយកបងញ៉ាក់មិញហ្នឹងបាទញ៉ាក់ប៉ុន្តែជើងក៏អត់ទៅយេតាញ៉ាក់ញាប់អាញាប់លើតាក្រមអត់ញាប់ណាអត់ព្រោះយំរស់សម្លេងនេះយូរហើយតាមទៀតរស់សម្លេងនេះយូរហើយចូលក្លឹបបន្ទាល់ណាសម្លេងនេះខ្ញុំចេះតែប្រហែលជាសម្លេងប៉ិតប្រកបទៀតអាព្រោះមិនព្រោះពីពីរស់ពីរស់ពេជ័យទាំងអស់ហ្នឹងអាសិលពេជ័យទាំងអស់ហ្នឹងអត់ចេះមើលមាត់ទេភ្លេងទៅបាត់ហើយទឹមជ្រៀងហ្នឹងហេតែគេធ្វើគេសម្ដែងឲ្យយូរជាងហ្នឹងមកមានអាណាសម្ដែងធ្វើពុតឈ្នះខ្ញុំទេតែខ្ញុំជឿថានាងជ្រៀងមិនពីរោះមិនពីរោះខ្ញុំមើលមួយហាត់ធ្វើតាមបាទពីរមិនមែនសម្ដែងខ្លួនឯងណាណាតែឥឡូវព្រោះមិនព្រោះមកតោះមកសម្រាប់ចិត្តគឺមិនពីរោះបាទអូខេតើឡើយសុំជើញបាទសណាយល់មិនដែរអឺខ្ញុំគិតថាសម្លេងមិញហ្នឹងគឺរបស់គាត់ហើយខ្ញុំគិតថាគាត់ជឿព្រោះទស្សនៈបន្តទៀតអ្នកចម្រៀងពាក់ស្លាកលេខ4យើងចង់ស្ដាប់សម្លេងនេះចំលៀងខ្ញុំបាទបាទបាទអូននឹងគឺច្រៀងពីរោះពីរោះដូចជាបោះជើងបោះដៃដូចជាអ្នកទាត់បាល់មិញអញ្ចឹងមីងសូមនិយាយការប៉ិតគឺមីងថាច្រៀងមិនពីរោះមិនពីរោះចាគាត់សំដែងធ្វើឲ្យគាត់ជាអ្នកចម្រៀងអញ្ចឹងបាទខ្ញុំគិតថាកម្មវិធីបំផន់ផ្នែករហូតនឹងនៅតែរក្សាដែរថាគាត់មិនមែនជាអ្នកចម្រៀងច្រៀងអត់ព្រោះទេអូខេសូមហៅផងអើយទៅតាមយាយយដល់ខ្ញុំស្រែកតាពីដើមថាការរំចង់គឺការរំចង់ហើយបាទក្បាលធំមានពុកមាត់តែនេះបន្តិចខ្ញុំទុកមាត់ទាំងដែរខ្ញុំក៏ជ្រៀងព្រោះដែរអូពុកមាត់ហើយពុកមាត់កាមេរ៉ាបាទព្រោះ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 អូខេសុំប្រកែកនៅចំណុចមួយដែលអ៊ីវូថងនិយាយថាអ្នកជំនាញឲ្យតែមានអាហ្នឹងគឺព្រោះព្រោះបាទបាទតាសមុទ្រមើលទៅអត់មានទេតាសមុទ្របាទតាសមុទ្រអត់មានទេមកទស្សនាអត់ដែរបាទសិស្សវត្តក៏អត់ដែរណានេះចំណុចមួយដែលខ្ញុំសុំប្រកែកអឺបងអូននៅខ្ញុំរសារថាបងអូននៅតែជ្រៀងពីរោះអូជ្រៀងពីរោះចុះសាណាមិនយល់មិនដែរចាំបងមើលសិនជាមើលកាយវិការគាត់មិញមានអារម្មណ៍ថាគាត់ឈៀងដល់ការប្រឹងបងចាស់បាទហ្នឹងហើយជាលក្ខណៈសម្ដែងពេកបងអញ្ចឹងខ្ញុំគិតថាគាត់ឈៀងមិនពីរោះហើយបងចាស់មិនពីរោះបាទឥឡូវនេះចូលដល់បាយខានារីលក្ខសម្លេងទី5ខ្ញុំចង់ស្ដាប់សម្លេងនេះបានត្រឹមតែអូនរត់ស្ទើរតែឡាយក្រុមក្រុមផងតែរូបឯងបែបមកធត់ដូចថ្មីលេងរឺអារម្មណ៍ចូលចិត្តគេតែមិនហ៊ានស្ដែងពីយប់ឬថ្ងៃមិនខ្វល់ដល់តែឡាយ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 តែអើយបាយមេដៃសុំមុនគេអូខេខ្ញុំនិយាយពី
ដំបងហើយខ្ញុំនិយាយឲ្យដែរខ្ញុំនិយាយពីមុនហើយគណនីណានីណានីហេហេហេសំខាន់ពីអានឹងទៅអានឹងទៅខ្ញុំនិយាយឲ្យនិយាយទៀតបាទទៀតណាកំលឹកណាជាចំណុចរសើបពីរោះពីរោះគេចង់មិនដូចត្រីក្រំអ្ហ្មិចមិនមែនទៅអ្ហ្មិចចាខ្ញុំសូមផ្ដល់របស់ដល់ក្មួយខ្ញុំជឿជាក់ថានាងជ្រៀងមិនព្រោះចាកាយវិការជាបំផន់ភ្នែកខ្ញុំម្ដងមិនពូក្រំថាដល់ចេញពីនេះបាទផាត់ផាត់ផាត់ឡើងមកណាតែនេះហើយមិនមកនេះព្រោះតែបាយមិញនឹងកាយវិការអត់មាននេះតិចតិចទេអាលើតអាលើជាខ្លាំងទៀតបាទលើខ្លាំងជាខខអត់មានហ្នឹងខអត់មានផងហើយធ្វើបត់ញាប់ជាងเพลงยาโลเพลงโอ้เจ๊สดับบ่ายอมไปข้างมุ่นเลยบ่าวิภิดังแรปหล่อจริงบ่าก่อนใหญ่เลื่อนอ๋อจมท่าอดปรุษอดปรุษเด้โอเคញុំញុំមើហើយមិញហ្នឹងជ្រៀងណាបាទតាំងពីដើមតាំងពីខ្ញុំតាំងពីលើកទី1បាទហ្នឹងជ្រៀងទទូចហើយទទូចទៀតមាត់ទៅមុនភ្លេងតាមក្រោយភ្លេងទៅមុនមាត់ទៅក្រោយអាកាយកាយកាយវិញ្ញាទៅជាបុរាណបាទហ្នឹងហើយជ្រៀងអត់ព្រោះទេយ៉ាអូខេចំណាយខ្ញុំវិញខ្ញុំឃើញច្បាស់ណាស់អំបាញ់មិញនេះនេះអាកន្លែងគាត់ធ្វើម៉េចនេះគាត់ធ្វើចឹងណាបាទចឹងវាទៅដោយមកខ្លួនហ្នឹងទៅអ្នកសិល្បៈហ្មងជ្រៀងព្រោះអាអូនហ្នឹងជ្រៀងព្រោះចាជ្រៀងព្រោះជ្រៀងព្រោះបាទសនាអឺចាបងអឺពីព្រោះវគ្គមុនគាត់បាននិយាយមកឃ្លាហើយពាក្យនិយាយរបស់គាត់មកឃ្លាហ្នឹងគឺមានភាពជាឃើញងូកងូហើយចឹងខ្ញុំបានស្ដាប់អឺចម្រៀងដែលគាត់ច្រៀងមិញហ្នឹងខ្ញុំបានថាមានអាភាពកងូនៅក្នុងដែរអញ្ចឹងខ្ញុំគាត់ថាជាសម្លេងរបស់គាត់អឺខ្ញុំគាត់ប្រែប្រួលបងខ្ញុំគាត់ថាគាត់ជឿព្រោះវិញចាអូខេជឿវិរោវិរោអូខេឥឡូវសរអ្នកចម្រៀងលក្ខសម្លេងពាក់ស្រាក់លេខ6អ្នកចម្រៀងលក្ខសម្លេងពាក់ស្រាក់លេខ6ខ្ញុំចង់ស្ដាប់សម្លេងនេះมันโยกไปได้เต้นไม่เคยมาบ่มันโยกไปได้เต้นมันจริงเต้นดีแน่มันโยกไปได้เต้นจะเก็บมาบ่มันโยกไปได้เต้นมันจริงเต้นดีแน่มันโยกไปได้เต้นจะเก็บมาบ่มันโยกไปได้เต้นมันจริงเต้นดีแน่ Sorry Pia ว่าไม่ได้แล้วมัดมือไปខ្ញុំថាគាត់ច្រៀងអត់ព្រោះទេអូនហ្នឹងខ្ញុំថាអត់ព្រោះទេប៉ិនខ្ញុំមើលមិនសកម្មភាពនិយាយខ្លាំងខ្ញុំមើលអូនហ្នឹងវាច្រៀងវាវាវាតអាបត់ផ្សេងអាហ្វូតូកូពីអាគេផ្សេងនឹងផ្សេងខ្ញុំថាច្រៀងមិនព្រោះមកអូបាទពីនេះណាខ្ញុំតាំងពីខាងដើមខ្ញុំថាច្រៀងព្រោះពីដងមកហើយហើយខ្ញុំដូចពាក្យទៅអ្នកបដាលវិញបាទព្រោះអ្នកបដាលនេះជូកជូកគាត់អត់មានកម្មភាពនេះគាត់ថ្មឹងហ្នឹងតែពេលវាយប្លែកទូទុបវាយដកអូអេមកដល់នេះចឹងចរិតកែវកាពេលជៀងដូចវាអត់សូវតង់តង់គ្នាតែជូកាគេអាចជៀងព្រោះបានដែរហ្នឹងហើយគេលាក់ដៃគូប្រកួតទៅហើយណាពីរោះអូខេអេបថងកំណត់ដូចខ្ញុំដែរបាទចឹងមីងទទួលស្គាល់ថាក្មួយពិតជាជៀងព្រោះអូគោះសបរមីហើយលោកតាំងពីវគ្គដំបូងខ្ញុំប្រាប់ថាក្មួយស្រីនឹងលៀបសត់នឹងគឺជាតារាចម្រៀងហើយអូបានទៅហើយអូនប្រហែលតែរស័តបាត់មិញនេះបាទតែកាប់ដងនេះឃើញហីបាទ
នៅតែពេលណាចេញចរិតបើអ្នកសិល្បៈគេត្រូវលៀបសក់ស្ទាយឲ្យគេតែទាញមហាជនអីបាទត្រូវណាខ្ញុំតែមកថាបងស្រីនេះគឺជឿពីរោះអូខេអូខេបាទសណាវិញយល់មិនដែរគាត់ឈៀងមកញាក់ប៉ុន្តែមើលទៅទឹកមុខគាត់ជាមួយកាយវិការគាត់បង្ខំធ្វើហ្មងចាអញ្ចឹងខ្ញុំគាត់ថាគាត់អត់ពីរោះហីបាទអូឥឡូវគួរថាអត់ព្រួណាចាចាឥឡូវភ្នាល់មកភ្នាល់អូខេអូខេអូខេគូមកហ៊ាននេះបាទហ៊ាននេះចូលមកអកអាយខ្វាក់ខ្វាក់នោះគេភ្នាល់ចាំណាចាំចាំឥឡូវនេះដល់ពេលដែលសម្រាប់ចិត្តក្នុងចំណោមអ្នកទាំង5ពីររូបណាដែលគិតថាមិនពីរោះសូមជម្រុះចេញអូខេពីរអ្នកដែរអូនលេងប្រហែលលេងលេងមកកន្លែងគាត់ទៅវិញបាទលេងប្រហែលដែរលេងប្រហែលចង់គាត់ទៅវិញលេងលេងប្រហែលអូលេងប្រហែលលេងលេងអត់ដល់មកលេងប្រហែលមកលេងប្រហែលលេងអូខេសូមសម្រេចចិត្តលេងប្រហែលខ្លះលេខ6ជាមួយនឹងលេខ4អូលេខ6និងលេខ4វ៉ាវឥឡូវនេះអ្នកចម្រៀងអ្នកសម្លេងទី6ខ្ញុំចង់ស្ដាប់សម្លេងនេះថ្ងៃនេះមិនសុខក្នុងកាយាខំហត់នេត្រាមិនប្រុសរៀមរាមិនស្រណោះស្រីបងប៊ូថងគេគាត់ថាការចូលចិត្តរបស់គាត់ចូលចិត្តតែប៉ុន្តែដូចអត់មានសិល្បៈក្នុងខ្លួនណាចាបាត់នេះថាអត់ប្រុសកៅកាជាតិមកអត់ត្រូវមែនតែជូកាគេអាចជាប្រុសបានដែរណាស់ហើយគេលាក់ដៃគូប្រកួតត្រូវហើយណាពីរោះអូខេគាត់ព្យាយាមធ្វើអញ្ចឹងខ្ញុំគាត់ថាគាត់អត់ពីលោកមួយនេះ
ែនទេខាងនេះគេសបោប៉ែដល់ពេលខាងនេះគេស៊ីប៉ែបាទបាទមិញយោបាទបាទចឹងគោះមកថែមកគោះមកមែនអត់មានទេយើងក្រមកាពីនេះវាសំខាន់សក់នាងហ៊ីងមិនត្រឹមតែសក់នាងហ៊ីងទេច្បងចាញ់ទឹកទៀតហ្នឹងហើយណារ៉ាស៊ីបញ្ចេញអាវុធទៀតមកបាទអូខេអូអើអូនអូនអើអរេតតពីសិនអីមួយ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 អរេត3 3មួយហឺមកនេះមិញបាទហឺមកនេះតម្លែ2 2ហ៎បាទ2បងខ្ញុំថាអើខំទៀតចាំគូឥឡូវដល់នៅថាខំមកសាក់បាទខាងនេះខំទៀតគូលោកចឹងឯងបាទអើចឹងទៅបាទអូខេដល់ឡើយណៃប្រាប់មកណៃឈ្មោះអីអូនឈ្មោះពិតប្រកបខ្ញុំឈ្មោះធីតាហើយធ្វើអីរាល់ថ្ងៃខ្ញុំតារាសម្ដែងអូតារាសម្ដែងចឹងយ៉ាងអរគុណណាស់ណាខ្ញុំនិយាយតាំងពីយូរហើយខ្ញុំថាអត់ព្រោះទេព្រោះតាគីអត់មានតើតើបាទចុះនិយាយតាមយយយើងចោតយយអូខេបាទដូច្នេះសម្រាប់អ្នកចម្រៀងលក្ខសម្លេងទី6សម្លេងមិនពីរោះទេអូខេអរគុណច្រើនណាស់ច្រើនណាស់លីសាបាទអរគុណច្រើនអូនអរគុណអរគុណលីសូមអត់មើលតាមអ្នកចម្រៀងអ្នកសម្លេងភាសាលី4គាត់មានសម្លេងពីរោះឬក៏មិនពីរោះក្នុងពេលនេះខ្ញុំចង់ស្ដាប់សម្លេងនេះបងជាអ្នកចម្រៀងលោកសម្លេងមិនចង់ឃ្លាតចប់ដែរចង់ជួបអូនសុជាតិយូរណាស់មកហើយតែស្រស់ត្រង់ត្រើយអូនមិនបណ្ដៃបងសោះចប់ទៀតហើយអញទៅប្រមវិញអូននឹងគឺជ្រៀងពីរោះតែចាញ់កាមកាមកខ្ញុំទទួលស្គាល់ថាមិនមែនជាអ្នកចម្រៀងពិតប្រាកដទេមើលទំនងទៅអញ្ចឹងមីសូមនិយាយការពិតគឺមីថាជ្រៀងមិនពីរោះចាំបងបើសិនជាមើលកាយវិការគាត់មិញមានអារម្មណ៍ថាគាត់ច្រៀងដោយការប្រឹងបងចាបាទអញ្ចឹងខ្ញុំគិតថាគាត់ច្រៀងមិនពីរោះមិនសមឡាខ្លួនអើសាស្រីទេមិនសមឡាខ្លួនអើសាស្រីទេចាំមើលមានមេតាជាយ៉ាងណាពេលនេះគេនៃកបចិត្តស្នេហាសាពេលគេអង្ជិតសុំយំថ្ងៃនេះជាថ្ងៃចុងក្រោយគ្មានពេលទៀតឡើយយប់ព្រោះវោមិត្តត្រៃស្អែកថ្ងៃថ្មីកែប្រែជីវិតចូលធ្វើជាមនុស្សខុសចិត្តដោយសារស្នាទៅពេលនេះខ្ញុំចង់ប្រាប់អូនថាម៉ូតូដប់នៅទីណាខ្ញុំចង់ហៅពីនេះទៅទូកបងយាយបាទហើយខ្ញុំទៅឲ្យលុយមែនកុំមកមើលមកអញអូសុខគាត់មែនទីខុសថាគេអត់ព្រោះហើយមកស្ដីឲ្យគេទៀតរួមធ្វើដោយវាយបុកអណាដល់រួមធ្វើទាត់លេងចង់គេចង់ហើយអូយតាប៉ុតទៅបំផុតឥឡូវសួររួចគ្នាអស់ហើយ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 ហ្នឹងហើយ
វគ្គក្រោយម្ដងហេគូសោះអស់នេះមិនបាទដប់ហ៎អូដប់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 មួយតែតែរួចគ្នាខោមួយត្រូវមួយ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 ដែរខោមួយត្រូវមួយតែខោមួយត្រូវមួយតែខោទាំងពីរខោទាំងពីរខោទាំងពីរតែយកខោទាំងពីរឃើញឯងមនុស្សចាស់ហើយតែគេមានប្តីពន្ធមកព្រួតចោលវិញខោទាំងពីរខោទាំងពីរឥឡូវលាក់ខាងខាងទីទេខោពីរគុំលឿនម៉ែម៉ែកូននេះຕ້ອງបន្លាយគេម៉ែអូខេទៅអរៀងណាខោទាំងពីររៀងឥឡូវក្រាំគូសិនពូខ្ញុំសុំមួយមកវិញបានហើយកម្មវិធីមកតែបានហើយបានហើយយើងយើងកម្មវិធីយើងកម្មវិធីយើងសំដែងពិតហ្នឹងហើយបាទអ្នកចេះឃើញចេះគូលគួរបែរទៅម៉ៃវាឃើញផងទេទៅវិញគូលមើលឯងស្គាល់ចាំមើលអាប្រែដៅម៉ៃវាទៅផ្ទះអត់ទេវាអាចារ្យពិសាប្រាមុតបងនៅម្នាក់នេះមកលើទៅព្រួយហ្នឹងហើយអ្នកភេសមុតឥឡូវប្រាប់មកឈ្មោះអីបាទឈ្មោះអីខ្ញុំមកឈ្មោះម៉ងវីមៀនបាទអូវីមៀនសម្លេងល្អមែនទេនេះមានត្រូវហើយបាទអ្នកចម្រៀងបាទអ្នកចម្រៀងត្រឹមត្រូវបាទអរគុណហើយសូមជម្រាបជូនថាអ្នកចម្រៀងលាក់សម្លេងពាក់ស្លាកលេខ4សម្លេងពិតជាពីរោះអូខេអរគុណវីមៀនអរគុណបាទសូមជ័យវីមៀនបាទអរគុណឥឡូវនេះសម្រាប់វគ្គនេះគឺបេក្ខជនពីរនាក់មកចាក់ចេញពីកម្មវិធីវាសល់តែ3រូបតែប៉ុណ្ណោះតែប្រកួតគ្នាក្នុងដំណាក់កាលចុងក្រោយពេលនេះពីកម្មវិធីសូមឲ្យការសម្រាប់ Politician I can see you boy Cambodia